រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនពិភាក្សាអំពីកដីសង្គមនៃសន្តិភាពជាមួយប្រមុខកាតូចិន ការពេលថ្ងៃសៅរ៍ចុងសប្តាហ៍រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកដេមីត្រគូលេបាបាននិយាយថារូបលោកបានពិភាក្សាអំពីក្តីសង្ឃឹមនៃสันติភាពសម្រាប់សង្គ្រាមរយៈពេជិត២ឆ្នាំមកនេះប្រឆាំងការឈ្លានពានរបស់រុស្ស៊ីជាមួយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីប្រមុខការទូតនៃប្រទេសទាំងពីរបានជួបពិភាក្សាគ្នានេះអំឡុងព្រឹត្តិការណ៍សន្និសិទសន្តិសុខទីក្រុងម៉ូនិចនៅប្រទេសអាល្លឺម៉ង់ យោងតាមសេចក្តីថ្លែងការណ៍ការិយាល័យធិការក្រសួងការបរទេសចិនអំឡុងការថ្លែងសនត្រកថាក្នុងសន្និសីទខាងលើលោកវ៉ាងបានលើកឡើងថាចិនបានបន្តពុះពៀលលើកិច្ចពិភាក្សាស្វែងរកสันติភាពក៏ដូចជាការប្រឹងប្រែងតាមទូតនីតិប្រកបដោយភាពវិជ្ជាជីវៈក្នុងការជួយស្ដារសុកสันติភាពឡើងវិញសូមបញ្ជាក់ថាអ៊ុយក្រានបានព្យាយាមបង្កើនទំនាក់ទំនងជាមួយទីក្រុងប៉េកាំងដែលជាសហព័នសម្បត្តិរបស់ទីក្រុងមូស្គូដើម្បីឲ្យផ្ដល់ការគ្រប់គ្រងចំពោះផែនការสันติភាពរបស់ខ្លួន ដែលផ្ដាល់ជាចម្បងលើការដកកងកម្លាំងរុស្ស៊ីទាំងអស់ចេញពីទឹកដីអ៊ុយក្រែនដែលក compung ស្ថានភាពក្រោមការត្រួតត្រាការសដាឡើងវិញនៅព្រំប្រទល់ក្រោយសម័យសូវៀតឆ្នាំ1991នឹងការបង្កកើតក្របខ័ណ្ឌមួយដើម្បីឲ្យរុស្ស៊ីទទួលខុសត្រូវចំពោះសកម្មភាពរបស់ខ្លួននេះបើតាមការផ្សាយរបស់ Reuters កាលពីថ្ងៃអាទិត្យកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃ ឬប្រហែលមួយស្លាប់ព្រីកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាលវិសុទ្ធក្នុងទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំ